DAP Plus New សូមស្វាគមន៍ឆ្លើយតបទៅនឹងការរីករាលដាលជំងឺ COVID-19 នៅក្នុងសហគមន៍សម្ដេចជូហ៊ុនសែនបានអនុញ្ញាតឲ្យមានការយកសន្តាគារ2កន្លែងទៀតនៅក្នុងរាជធានីភ្នំពេញដើម្បីធ្វើជាមជ្ឈមណ្ឌលព្យាបាលអ្នកជំងឺ COVID-19សម្ដេចតេជោនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញបទបញ្ជាឲ្យរដ្ឋបាលរាជធានីភ្នំពេញនិងមេបញ្ជាការកងទ័ពជើងគោកនិងភាគីពាក់ព័ន្ធមួយចំនួនត្រូវរៀបចំសន្តិការចំនួន2បន្ថែមទៀតក្នុងរាជធានីភ្នំពេញដើម្បីធ្វើជាមន្ទីរពេទ្យសម្រាប់ព្យាបាលអ្នកជំងឺ COVID-19 តាមរយៈសារសម្លេងនៅយប់ថ្ងៃទី10ខែមីនាឆ្នាំ2021សម្ដេចតេជោនសែនបានឲ្យដឹងថាដោយសារជំងឺ COVID-19 កើនឡើងយ៉ាងគំហុកហើយបានរៀបចំសន្តិការឬ Great Group គឺអតីតសន្តិការអង្គទេកងទីណងតាល់មួយកន្លែងដោយគ្រប់គ្រងខាងផ្នែកស៊ីវិលនិងមានការរៀបចំដោយកម្លាំងកងទ័ពសម្ដេចតេជោមានប្រសាសន៍ថាខ្ញុំបានចេញបញ្ជាឲ្យសាលារដ្ឋាភិបាលភ្នំពេញនិងមេបញ្ជាការកងទ័ពជើងគោករៀបចំមន្ទីរពេទ្យ2កន្លែងបន្ថែមទៀតដោយយកសន្តិការធ្វើជាកន្លែងរៀបចំដែលអាចមានប្រមាណ200បន្ទប់ឬអាចលើសនេះសម្ដេចបន្តថាដោយសារស្ថានភាពបែបនេះសម្ដេចក៏បានពិភាក្សាជាមួយសម្ដេចទាបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិដើម្បីបញ្ចេញក្រុមគ្រូពេទ្យរបស់កងទ័ពចេញអន្តរាគមន៍ជួយដល់គ្រូពេទ្យស៊ីវិលសម្ដេចថាខាងសម្ដេចទាបាញ់ក៏បានឲ្យដឹងថាត្រូវរៀបចំជាង30ក្រុមនៃក្រុមគ្រូពេទ្យរបស់កងទ័ពដើម្បីមកជួយដល់ខាងផ្នែកស៊ីវិលសម្ដេចតេជោក៏បានស្នើសម្ដេចទាបាញ់និងលោកមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលត្រូវធ្វើការពិភាក្សាគ្នាដើម្បីប្រគល់ភារកិច្ចនេះឲ្យកងទ័ពរៀបចំនិងគ្រប់គ្រងដោយប្រើប្រាស់គ្រូពេទ្យនិងវេជ្ជបណ្ឌិតកងទ័ពឲ្យកម្លាំងសល់ពីនោះក៏ត្រូវរៀបចំដើម្បីត្រៀមអន្តរាគមន៍ទៅកាន់គោដៅដែលមានហានិភ័យខ្ពស់សម្ដេចតេជោបន្ថែមថាមេបញ្ជាការកងទ័ពជើងគោកស្ថិតនៅក្នុងគណៈកម្មាធិការអន្តរក្រសួងនិងជាអនុគណៈកម្មាធិការចតាលេខស័កដូច្នេះកម្លាំងគ្រូពេទ្យកងទ័ពក៏ត្រូវប្រគល់ជូនមេបញ្ជាការកងទ័ពជើងគោកគ្រប់គ្រងនិងដឹកនាំចាត់ចែងជាមួយកម្លាំងដទៃទៀតកំពុងប្រើប្រាស់ក្នុងការអនុវត្តនូវវិធានការគ្រប់គ្រងការធ្វើចតាលេខស័កជាងនេះទៅទៀតសម្ដេចតេជោហ៊ុនសែនក៏បានណែនាំឲ្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរៀបចំកិត្តគង់របបឧបត្ថម្ភដល់ក្រមប្រតិបត្តិការក្នុងការព្យាបាលជំងឺ COVID-19 ជាមួយគ្នានេះសម្ដេចណែនាំក្រសួងសុខាភិបាលរៀបចំនៅសម្ភារៈបរិក្ខារដើម្បីបំពេញឲ្យកម្លាំងប្រមាណជា 3,000 នាក់ដែលស្មើនឹង30ក្រុមសូមរំលឹកថាកិត្តត្រឹមថ្ងៃទី10ខែមីនាឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លងជំងឺ COVID-19 ចំនួន 1,124 នាក់ក្នុងនោះអ្នកព្យាបាលជាសះស្បើយមានចំនួន549នាក់និងអ្នកកំពុងសម្រាប់ព្យាបាលមានចំនួន574នាក់